ពុជាសប្តាហ៍នេះនេះគឺជាកម្មវិធី podcast របស់ Vuthu Azizi Serai បាទខ្ញុំបាទយ៉ងច័ន្ទតារាសូមជម្រាបសួរលោកអ្នកនាងទាំងអស់ដែលកំពុងតាមដានកម្មវិធី podcast កម្ពុជាសប្តាហ៍នេះសប្តាហ៍នេះគឺជាសប្តាហ៍ទី52ហើយនៃកម្មវិធី podcast របស់យើងហើយក៏ជាខួបមួយឆ្នាំដែរនៃកម្មវិធីថ្មីមួយនេះបាទនៅថ្ងៃនេះយើងមានតារាល្បីចំនួន3រូបទៀតដែលអញ្ជើញចូលរួមនៅពេលនេះបាទសូមជម្រាបសួរតារាល្បីទាំងអស់គ្នាបាទសួស្ដីបាទជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់បាទបាទខ្ញុំមកក៏សូមជម្រាបសួរលោកអ្នកនាងដែរបាទគាត់លោកសេចក្ដីបណ្ឌិតលោកនាងវាហើយស្គាល់ហើយបាទណាមស្គាល់សេចក្ដីបណ្ឌិតទៀតចាប់ហើយមិនចឹងណែអស់ប្រដៅហើយគាត់បាទហើយណែពូយើងជជែកគ្នាថ្ងៃនេះគឺតកតងទៅនឹងរឿងកម្មវិធី podcast របស់យើងនេះមួយឆ្នាំហើយដែលយើងបានដំណើរការទៅនៅលើផ្លូវមួយដែលពេលខ្លះក៏រៀងរលាក់ពេលខ្លះក៏រលូនចឹងទៅណាបាទហើយប្រិយមិត្តយើងមួយចំនួនក៏ប្រហែលជាចង់ដឹងដែរពួកគាត់ឆ្ងល់ដែរថាហេតុអីបានជាអាស៊ីសេរីមានកម្មវិធីថ្មីឬមួយក៏ platform ថ្មីតាក់ទងទៅនឹង podcast នេះហើយ podcast នេះបើនិយាយមែនទែនទៅយើងប្រើភាសាសាមញ្ញមែនទែនមិនចឹងពូបាទដូចជាសម្ដេចគុកដូចជាសម្ដេចអីហ្នឹងបាទពូពូលីគាត់ឯងរបស់គាត់បាទហើយអញ្ចឹងពូអាចជួយពន្យល់ទីមកពូឲ្យប្រជាពលរដ្ឋឲ្យអ្នកស្ដាប់យើងបានដឹងផងថាតើអ្វីទៅជាកម្មវិធី podcast នេះហើយតើហេតុអីបានជាអាស៊ីសេរីចាំបាច់បង្កើតកម្មវិធីនេះបាទមុនឲ្យសំណួរទៅបងជួយចាំបាត់ខ្ញុំសូមមានមតិម្បាត់មកបាទចង់បង្ហាញអារម្មណ៍រំភើបខ្ញុំមានរំភើបណាស់បានជួបតារាកិត្តិយសកំពូលនៃ podcast អាស៊ីសេរីណាមិញនឹងលើជួបគ្នាមិញហ្នឹងអេអាចជួបក្រោយណាជួបមិនឆាននេះមងាមួយឆ្នាំម្ដងដល់ដល់មកនឹងទៅម្នាក់ទៅពីរហ្នឹងណាបាទបាទចិត្តជាពិសេសសម្ដេចគុកដើម្បីខ្លាំងសូមអរគុណជូនពីបាទឥឡូវចូលសាច់រឿងយើងវិញការពិត podcast នេះជាទម្រង់ថ្មីមួយបាទជាទម្រង់ថ្មីមួយមែនតើការពិតនឹងវាចាប់ផ្ដើមឡើងដោយមនុស្សសាមញ្ញធម្មតាទេអញ្ចឹងបានតារាចាប់ផ្ដើមនិយាយថាសូម្បីតែការនិយាយក្នុង podcast យើងនឹងនិយាយភាសាសាមញ្ញនឹងពីព្រោះវាចាប់ផ្ដើមចេញពីមនុស្សសាមញ្ញធម្មតានៅពេលដែលបច្ចេកវិទ្យាជឿនលឿនទៅមនុស្សម្នាក់ម្នាក់មានទូរស័ព្ទមួយមានកាមេរ៉ាថតរូបផងមានកាមេរ៉ាថតសំឡេងផងកាមេរ៉ាថតវីដេអូផងមនុស្សចាប់ផ្ដើមថតសំឡេងរបស់ខ្លួននិយាយរៀបរាប់ទៅហើយបង្ហោះទៅវាទៅជា podcast ទៅហើយទីបំផុតអាកម្មវិធី podcast នឹងវាត្រូវជាមានអ្នកមើលច្រើនជាងអ្នកផ្សាយផ្សាយមែនទែនទៀតបាទផ្សាយមែនទែនហេតុអីបានជាអាកម្មវិធី podcast នឹងវាតាក់ចិត្តអ្នកស្ដាប់តាក់ចិត្តអ្នកទស្សនានឹងជាងពីព្រោះថាអាចនិយាយក៏ប្លុកក៏ផ្លែងលេងបានអាចប្រើភាសាសាមញ្ញបានអីចឹងទៅដូច្នេះធ្វើឲ្យអ្នកផ្សាយអាជីពនឹងចាប់ដើមរៀងអាយ៉ាអាយ៉ាអាយ៉ាចាំស្រួលនេះយើងផ្សាយអីណាចេញមករឿងឆ្កុយហើយស្រាប់អីណានិយាយអីណាព័ត៌មានអីចំចំអីពេកអីចឹងទៅវាទៅជាគោកពេកណាបាទបាទដល់ហើយទៅក៏មិនមែនតារាខ្ញុំអាសាលឺនិយាយណាថាអូពូលីពីអ្នកខ្ញុំនឹងជាស្ថាបនិកអីហ្នឹងមិនមែនទេការពិតគាត់យើងបង្ហាញមកឯងអ្នកដែលស្ថាបនិកហ្នឹងគឺថាមេធំធំរបស់អាស៊ីសេរីនោះទេហើយមិនមែនមានតែផ្នែកភាសាខ្មែរទេនៅពេលដែលអាស៊ីសេរីគិតថាគួរតែចាប់ផ្ដើមយកអាទម្រង់ការផ្សាយមួយនេះយកមកដាក់បញ្ចូលដែរហ្នឹងគឺគ្រប់ភាសាទាំងអស់គឺចាប់ផ្ដើមមានដូចគ្នាបាទគាត់ចាប់ផ្ដើមឡើងខ្ញុំពីអ្នកពូលីហ្នឹងគឺចាប់ផ្ដើមដូច្នេះ
សំខាន់គឺថាយើងបន្ថែមអានឹងមកពីព្រោះអីពីព្រោះថាអ្វីក៏ដោយវាមានការវិវត្តជានិច្ចយើងមិនអាចនៅស្ងៀមបានទេនៅពេលដែលអឺដូចយើងរកស៊ីអញ្ចឹងណាហាងចិត្តយើងនឹងគឺគេចាប់ផ្ដើមច្នៃប្រឌិតមានម្ហូបនេះមានម្ហូបនោះហើយហើយបើយើងលក់តែម្ហូបដែរដែរមានណាគេចូលមើលទៀតយើងក៏យើងក៏ត្រូវការព្យាយាមច្នៃប្រឌិតដែរបាទពូចង់បូកបន្ថែមអ្វីពីបងជុនច័ន្ទបុត្រនិយាយហ្នឹងក្រៅពីផ្សព្វផ្សាយព័ត៌មានពីជុនសាមញ្ញហ្នឹងជុនសាមញ្ញក៏អាចបញ្ចេញមតិខ្លួនឯងបានដែរមិនអញ្ចឹងគេគិតឃើញយ៉ាងណាគេយល់យ៉ាងណាពីបញ្ហាសង្គមជាឧទាហរណ៍កាលពីជំនាន់កសែតឬក៏វិទ្យុមានតែអ្នកជំនាញទេដែលអាចនិយាយលើនិយាយបានហើយអ្នកជំនាញហើយភ្ញៀវហើយនឹងហូតមិនអញ្ចឹងអាចនិយាយទៅហើយមានគេអ្នកស្ដាប់ឥឡូវនេះអ្នកស្ដាប់យើងចេញពីយើងទៅក៏គេអាចទៅនិយាយជាមួយគ្នាគេបានដែរបង្កើតកម្មវិធី podcast យ៉ាងទូចមួយត្រូវការតែទូរស័ព្ទកូនមៃក្រូហ្វូនមួយអាចនិយាយផុសនៅក្នុង YouTube Facebook ឬក៏ប្រព័ន្ធផ្សព្វផ្សាយផ្សេងផ្សេងទៀតបាទបាទនេះក៏ជាការវិវត្តមួយនៃវិស័យព័ត៌មានដែរពូលីលើកចំណុចនឹងឡើងមកពីដើមឡើងមកពីសតវត្សទី20មកអ្នកកសែតគឺហាមដាច់ខាតមិនអោយបច្ចេកមតិបច្ចេកយោបល់ដាច់ខាតរាយការណ៍តើភាគីកនិយាយយ៉ាងម៉េចភាគីខនិយាយយ៉ាងម៉េចយើងនៅកដាលយើងអត់លូកលាស់នៅក្នុងសាច់រឿងនឹងទេបាទមកដល់សតវត្សទី21នេះមិនមែនមានន័យថាឲ្យអ្នកកសែតនឹងអាចបញ្ចេញមតិយោបល់បានទេណាអាការមិនបញ្ចេញមតិមកចេញយោដល់នៅតែបានដដែលនៅតែអត់បានដដែលមកក៏ប៉ុន្តែយ៉ាងហោចណាស់យើងក៏អាចរៀបការការពិតនៅពេលដែលយើងបានឃើញដែរបាទឧទាហរណ៍ខ្ញុំតែងតែលើកឧទាហរណ៍នៅពេលដែលយើងទៅជជែកគ្នាអំពីការវិវត្តថ្មីនៃវិស័យសារព័ត៌មានឧទាហរណ៍បើយើងគ្រាន់តែរាយការណ៍ថាភាគីកនិយាយអញ្ចេះហើយភាគីខនិយាយអញ្ចេះមានន័យថាយើងគ្រាន់តែឲ្យវេទិកានឹងទៅឲ្យភាគី2នាក់ឧបមាថាបើភាគីកនឹងចោតប្រកាន់ទៅភាគីខហើយភាគីខនឹងឆ្លើយមិនអញ្ចឹងដូច្នេះយើងគ្រាន់តែបានឲ្យភាគីម្នាក់ចោតភាគីម្នាក់ឆ្លើយនៅពេលហ្នឹងអាចអ្នកស្ដាប់អត់អាចធ្វើការសម្រេចចិត្តបានថាតើភាគីខត្រូវឬមួយភាគីខត្រូវពីព្រោះទិសដៅយើងគឺយ៉ាងចង់នៅស្ងៀមយើងចង់ដើរតួជាអ្នកដែលអព្យាក្រឹតមិនចឹងអព្យាក្រឹតក៏ប៉ុន្តែដូចខ្ញុំនិយាយនៅក្នុងសតវត្សទី21ហើយនៅពេលដែលយើងអព្យាក្រឹតតើមានពាក្យទេអព្យាក្រឹតនៅពេលដែលគេឆ្លោះគ្នាពីភាគីហើយយើងសុខចិត្តនៅអត់មាត់អត់កធ្វើដឹងអត់ឮធ្វើអត់ដឹងអត់ឮមានន័យថាយើងអព្យាក្រឹតទេបើយើងដឹងថាភាគីនេះអាក្រក់ហើយយើងអត់ថាអក្រក់បាទមិនចឹងយើងសុខចិត្តនៅស្ងៀមយើងប្រកាសថាអព្យាក្រឹតទេមិនចឹងយើងអត់អព្យាក្រឹតទេនៅពេលដែលនឹងមានន័យថាយើងនឹងគ្រាន់តែថាជាម៉ៅភីសជាអ្នកគ្រាន់តែបំពងសម្លេងអ្នកអក្រក់អញ្ចឹងហើយបានការឈានការវារីចម្រើននៃការវិវត្តនៃវិស័យសារព័ត៌មាននៅសតវត្សទី21នេះគឺគេចាប់ផ្ដើមសាកល្បងមើលអ្នកកសែតបាទបន្ថែមអីទៀតដើម្បីឲ្យដឹងថាភាគីណានៅពេលដែលអ្នកស្ដាប់ចប់ទៅភាគីណាខុសភាគីណាត្រូវខ្ញុំលើកឧទាហរណ៍យ៉ាងសាមញ្ញមើលឧបមាថាភាគី2កំពុងតែជជែកគ្នាអំពីមេឃពណ៌អីមិនអញ្ចឹងយើងកំពុងតែរៀបការលោកសេកបណ្ឌិតថាមេឃនឹងឯងពណ៌ខៀវមិនអញ្ចឹងលោកសំពូលីថាមេឃនឹងឯងពណ៌ក្រហមបើសិនជាយើងរៀបការតែប៉ុណ្ណឹងម្នាក់មានភ័ស្តុតាងរៀងខ្លួននៅពេលហ្នឹងអ្នកស្ដាប់ធ្វើមិនដឹងថាមេឃនឹងពណ៌ខៀវមេឃនឹងពណ៌ក្រហមឧបមាថាយើងរៀបការទៅលើវិទ្យុអត់មានរូបភាពអញ្ចឹងដូច្នេះយើងជាអ្នកកសែតហេតុអីអត់អាចនិយាយបាន
ហេតុអីអត់ងឿយទៅមើលមេឃហ្នឹងទៅថាមេឃនៅវាខៀវឬមេឃនៅក្រហមបាទបើសិនជាមានអ្នកកសែតហ្នឹងថាពីដើមមកដោយពូលីនិយាយយើងត្រូវការអ្នកជំនាញមិនចឹងចាំអ្នកជំនាញឯងមកក្នុងកាលនេះយើងមើលឃើញហើយនៅមើលដឹងមើលដឹងមែនហេតុអីអ្នកកសែតថាអត់បានដូច្នេះហើយបានជាអ្នកកសែតចាប់ផ្ដើមថាថាមេឃទៅលើអីផ្អែកទៅលើអីផ្អែកទៅលើអ្វីដែលយើងបានឃើញផ្អែកទៅលើព្រឹត្តិការណ៍ជាក់ស្ដែងអញ្ចឹងមកថាយើងចាប់ផ្ដើមហើយអាកម្មវិធី podcast នេះគឺអនុញ្ញាតឲ្យយើងធ្វើបែបហ្នឹងបន្តិចម្ដងបន្តិចម្ដងយើងចាប់ផ្ដើមធ្វើបែបហ្នឹងយើងចាប់ផ្ដើមថាយើងចាប់ផ្ដើមនិយាយអ្វីដែលយើងមើលឃើញផ្ទាល់ភ្នែកអ្វីដែលជាហេតុការណ៍កើតឡើងជាក់ស្ដែងប៉ុន្តែសូមនិយាយចេះដែរក្នុងការធ្វើ podcast នេះក៏កន្លងមកនេះមានការយល់ច្រឡំដែរណាបាទយល់ច្រឡំថាអ្នកខ្លះគាត់អាចវិនិច្ឆ័យរឿងអ្វីមួយដែលអត់ផ្អែកទៅលើព្រឹត្តិការណ៍ជាក់ស្ដែងអត់មាន fact អ្វីដែលយើងធ្វើទោះបីយើងភាសារបស់យើងប្រើវាមិន structure ពេកវាមិនត្រឹមត្រូវពេកប៉ុន្តែអ្វីដែលយើងនិយាយគឺពឹងផ្អែកទៅលើផុសតាំងជាក់ស្ដែងទៅលើ facts មិនចឹងយើងមិនអាចនិយាយកែកន្លែងអីបានទេចង់មិនចង់ក៏ដោយយើងអ្នកកសែតនៅតែពឹងផ្អែកលើផុសតាំងជាក់ស្ដែងដែរបាទតំណឹងដែរខ្ញុំចេះនៅចងចាំពាក្យបងចិត្តបុតមួយតែចែករំលែកនៅតាមសិក្ខាសាលាតូចធំមួយក្តីតាមអ្នកកសែតឬក៏ភ្ញៀវយើងមកថាអ្នកកសែតនោះមិនមែនជាគូលឈើណាអ្នកកសែតនោះមានសាច់មានឈាមមនុស្សដែរមានបេះដូងដែរមានភ្នែកពីរដែរសម្រាប់វិនិច្ឆ័យអ្នកមើលឃើញឥឡូវមិនទៅភ្នែកអ្នកកសែតពីរអ្នកកសែតនោះកាន់ iPhone កាន់ Samsung អីមានភ្នែក13 14ថែមទៀតបាទអាសម្លេងក៏មានអារូបភាពក៏មានបាទបាទអ្វីបងសេចក្តីលើកឡើងនេះខ្ញុំចាប់អារម្មណ៍មែនតើតាមពិតយើងអ្នកកសែតហ្នឹងសឹងថាពេលខ្លះទទួលអារម្មណ៍ជាងអ្នកស្ដាប់ពីព្រោះអីយើងទៅសម្ភាសផ្ទាល់ឧទាហរណ៍ករណីជនរងគ្រោះដែលគាត់ស្លាប់ដោយសារតែអំពើដូចថាហិង្សាឬមួយក៏គ្រោះថ្នាក់ចរាចរណ៍ឬមួយក៏ករណីវាយដំនៅផ្លូវវែងស្រែងឯការលើកមុនហ្នឹងណាយើងស្ដាប់គាត់រៀបរាប់មួយម៉ោងហើយទាំងតែគាត់យំក៏គ្រូកយើងអ្នកកសែតហ្នឹងយើងទប់ទឹកភ្នែកយើងអត់ចង់បានទេពេលខ្លះយើងមកទៅចឹងឯងហើយការសើចសប្បាយហ្នឹងក៏យើងមានដែរដូច្នេះហើយអាកម្មវិធីថ្មី podcast របស់យើងនេះក៏ជួយឲ្យយើងបានបញ្ចេញអារម្មណ៍ទាំងអស់ហ្នឹងដែរប៉ុន្តែមិនមែនទៅណាឆ្ងាយពីវិជ្ជាជីវៈទេហើយចំណុចពិសេសមួយទៀតហ្នឹងក៏វាក្នុងស្ថានភាពមួយដែលកម្ពុជាយើងមានការគៀបសង្កត់ខ្លាំងចំណុចខ្លះដែលវាគ្មិននៅក្នុងស្រុកគាត់អត់ហ៊ានលើកឡើងគាត់អត់ហ៊ាននិយាយក៏កម្មវិធី podcast នេះក៏ជាទម្រង់ថ្មីមួយទៀតដែលយើងអាចយកមកលើកឡើងបានដែរជួនកាលបើសិនជាយើងអង្គុយ monitor អង្គុយពិនិត្យមើល comment របស់ប្រជាពលរដ្ឋខ្មែរយើងដែលដាក់មកឲ្យយើងណាបាទគឺថាគាត់សប្បាយចិត្តនៅពេលគាត់មិនអាចនិយាយបានភាសាដែលយើងនិយាយអញ្ចឹងមានន័យដូចថាយើងនឹងនិយាយជំនួសបាទគាត់ចង់និយាយចឹងដែរគាត់ចង់និយាយចឹងដែរបាទគាត់ចង់ថាសម្ដេចគុកនឹងដែរប៉ុន្តែមានថាទីមុនទីពលីថានេះបាទបាទអើឃើញមែនតាឃើញខមមិនតាអរគុណទេលោកសំពលីបាននិយាយជំនួសខ្ញុំបាទហើយមួយឆ្នាំកន្លងមកនេះពួកគាត់ហាក់បីដូចជាបានទទួលរសជាតិថ្មីមួយទៀតពីសម្ដេចគុកដែលមិនធ្វើលឺសម្លេងលឺឈ្មោះអីពីកន្លងមកណាបាទហើយគាត់បានលាក់ខ្លួនលាក់បុផាលាក់ខ្លួនលើបង្ហាញមុខគាត់ពួកគាត់ហាក់បីដូចជាអ្នកស្ដាប់អ្នកទស្សនាបានរសជាតិថ្មីមួយទៀតហើយសម្ដេចគុកនេះមិនមែនទៅម្លឹងទេតាំងពីសម្ដេចឪរហូតដល់សម្ដេចកូនសម្ដេចគុកគុកនឹងតគ្នាឥឡូវនៅគុកទៀតដែរលើផតតាជាស្ដាយបាទមិនចឹងយើងហៅគាត់ថាសម្ដេចគុកមិនមែនគាត់អត់ដែលធ្វើអីសោះហើយយើងនឹកឃើញហៅគាត់សម្ដេចគុកទេព្រោះនៅក្នុងហើយផតតាព្រឹកមិញហ្នឹងនេះព្រឹកមិញថ្មីថ្មីហ្នឹងចុះពីលើបាហោះមកភ្លាមចាប់ដាក់គុកភ្លាមតើបានឃើញផងបាទចង់ងាកទៅបងអឺសេចក្ដីបន្តិច
ឃើញមុខមាត់ថ្មីនេះមិនអីអូននៃបងដូចដូចបងឯងបងឯងដូចជ្រុញជាងមុខមុខមុខវិនិច្ឆ័យតាមមុខអាចបងបងគាត់អូនអត់ទេចង់សួរមុខនេះហើមយកទៅប្រហែលនេះឆ្នាំនេះដូចចាំ37 37ទៅអូនរត់ដឹងសោះ37 37ខ្ញុំតែខ្ញុំជួបគាត់7 10ឆ្នាំមុនគាត់ថាគាត់37បាទគាត់មិនដែលធ្វើ birthday ណាអត់ទេយេអត់ហ៊ានធ្វើអត់ហ៊ានចូល birthday 10ឆ្នាំ birthday ម្ដងឯងមុខនេះប្រាក់គេ36គេជឿទេណាជឿពូជឿជឿណាស់ជឿណាស់ដូចមិនប្រកាសណាស់បើប្រាប់តាហាជឿអត់ដឹងចាំចោះអារម្មណ៍មិនទេអារម្មណ៍យូរអារម្មណ៍37ឬក៏អារម្មណ៍ហាជឿអារម្មណ៍នៅ37ទៅ50ជាងបណ្ដោយដូរទេអារម្មណ៍ក្មេងឬក្មេងអូតាមពិតថាជាងទេបាទអូច្រឡំមាត់អូច្រឡំមាត់37វាបើបើពីខ្លួនលើផ្ទៃមុខប្រព័ន្ធអភិវឌ្ឍលើផ្ទៃមុខបាទបាទអត់ទេតាមពិតទៅមុខនឹងអត់សូវជ្រួញប៉ុន្មានទេបើអត់សើចបាទចឹងហ្នឹងជាខំតែយឹមបានកុំសើចអីចឹងទៅធ្វើមុខអង្គុយអង្គុយអង្គុយធ្វើវាអីលោកនាងជាទីមេត្រីលោកនាងប្រហែលជាប្រចាំអារម្មណ៍ដែររូបភាពពីក្រោយរបស់យើងហ្នឹងណាឃើញមានដូចជាទម្រង់កង្កែបអីចឹងតិចទៅណាក្អាត់អីចឹងទៅកូនក្អប់កូនអីហ្នឹងហើយលោកនាងអាចមើលឃើញគឺជាស្ថាបនិករបស់យើងទាំងពីរអ្នកហ្នឹងឯងអ្នកចាប់ដើមបាទអ្នកចាប់ដើមហ្នឹងឯងបាទហើយណាស់ពូចំណុចមួយទៀតដែរក្នុងរយៈកាលមួយឆ្នាំទៅហ្នឹងក្នុងពេលដែលយើងចាប់ដើមផតខាសទៅហ្នឹងពូគិតថាចំណុចអីដែលអាចរៀនសូត្របានពីកម្មវិធី podcast នេះដែលនិយាយថាផ្ដល់ជាគុណប្រយោជន៍សំខាន់សម្រាប់អ្នកស្ដាប់យើងបាទគុណប្រយោជន៍សំខាន់របស់ podcast ហ្នឹងងាយស្ដាប់ជាងបាទយើងដឹងហើយការដែលយើងនិយាយរបៀបមានសរសេរអានអីហ្នឹងទោះតែយើងខំយ៉ាងណាក៏ដោយចុះក៏យើងតាំងពីយើងទៅសេមកយើងហាក់ដូចជាមាននិន្នាការមួយអូយើងទៅសេដូចនេះអាការរៀបពាក្យរៀបអីហ្នឹងក៏របៀបសរសេរអញ្ចឹងទៅដល់ពេលយើងចូលទៅអានហ្នឹងក៏ជារបៀបអានអញ្ចឹងទៅដល់ហើយវាអាចជីបទម្រង់មួយដូចជាវាមានរឹងបាទវារឹងណាបាទ podcast នេះវាជួយក្នុងន័យនឹងជួយក្នុងន័យថាយើងអាចនិយាយភាសាសាមញ្ញបានយើងអាចនិយាយក្លុកក្លែងបានធ្វើឲ្យមនុស្សហ្នឹងតាក់ចិត្តដែរតែយើងចេញមកដំបូងយើងមានតិចអីនឹងច្រើនណាស់ដែលធ្វើឲ្យមានការកំ plock កំ plain អីគេពេញចិត្តច្រើនមែនតើកន្លងដល់ក្រោយមកទៅដូចយើងទាំងអស់គ្នាដឹងហើយខ្ញុំក៏ចាប់ផ្ដើមមានជំងឺចាប់ផ្ដើមមានអីទិញទួយទៅនឹងក៏អាកម្មវិធីនឹងរៀងរឹងបន្តិចវិញមិនចឹងរៀងរឹងបន្តិចវិញពេលខ្លះទៅក៏ជំនួសដោយតារាពីរនួងនេះជួយបន្តចឹងទៅក៏ប៉ុន្តែការពិតនឹងយើងសប្បាយចិត្តនៅពេលដែលយើងចេញ podcast ដំបូងមកវាធ្វើឲ្យមនុស្សនឹងចាប់អារម្មណ៍ជាងអ្នកខ្លះរហូតបាល់មកនិយាយថារងចាំតែកម្មវិធីនឹងឯងនៅពេលដែលយើងចាក់ឡើងវិញនៅថ្ងៃច័ន្ទនេះជាដើមហើយយើងនឹងបដិញ្ញាធ្វើអញ្ចឹងបន្តទៅទៀតអ្វីដែលមានការពិបាកមួយគឺពិបាកដូរតួបន្តិចបាទប៉ូលីអាចមិនពិបាកដូរតួទេពីព្រោះគាត់មិនសូវឡើងផ្សាយអាផ្លូវការអាកម្មវិធីរ៉ាឌីយ៉ូរបស់យើងណាខ្ញុំនៅពេលដែលឡើងផ្សាយកម្មវិធីផ្លូវការហើយដល់ពេលដែលយើងដូរតួមកជារបៀបតួផតខាសជួនកាលខ្ញុំភ្លេចខ្លួនរបៀបនិយាយព័ត៌មាននេះទៅវិញដូចនេះការលំបាករបស់ខ្ញុំមានចំណុចនឹងបន្តិចប៉ុន្តែខំដែរពីបំផុតទៅចំពោះខ្ញុំបងហើយតារាបាទហត្ថប្រយោជន៍ណាអត្ថប្រយោជន៍នឹងខ្ញុំតាមពិតខ្ញុំចំណេញជាងគេចំណេញចំពោះគ្នាយើងដែលធ្វើហ្នឹងចំណេញជាងប្រជាពលរដ្ឋដែលអ្នកស្ដាប់ទៀតបាទព្រោះខ្ញុំខាននិយាយយូរមុនដំបូងនិយាយអត់ចេញ
ខ្ញុំស្មានតែចំណេញថានៅពេលដែលមានមុខមានមាត់ល្បីមកហ្នឹងវាឡើងតម្លៃតែខ្លួនសម្បូរតែមុខតែញ៉ាំខ្ញុំគិតតែអញ្ចឹងឯងមិញខ្ញុំគិតថាអត់ទេអត់ទេការពិតខាននិយាយយូរនិយាយអត់ចេញទេហើយបើសិនជាយើងត្រឡប់ទៅវិញតាមពិតទៅប្រហែលថ្ងៃមុនហ្នឹងខ្ញុំងាកទៅមើលភាគទី1ហ្នឹងបាទដែលយើងចាប់ផ្ដើមខ្ញុំមិនដឹងយ៉ាងណាយ៉ាងណីទេភ័យផងអផងមុខមាត់នឹងមិនដឹងរៀបចំរឹកពីយ៉ាងម៉េចទេប៉ុន្តែឥឡូវដូចធម្មតាដែរដូចធម្មតាហើយជួនកាលមានសេចក្តីក្លាហានជ្រុលទៀតផងបាទមានធម្មពលហ្មងបាទចូលបងសេចក្តីទាំងអស់គ្នាបងសេចក្តីមិនដែរឆ្លងកាត់បងសេចក្តីគ្រាន់តែចេះទេពូគាត់បើនៅពីក្រៅឆាកហ្នឹងគឺថាគាត់ឃ្លាវខ្លាំងមែនទែនការនិយាយរបស់គាត់ក៏ប្លុកក៏ប្លែកហ្នឹងគឺថាប្លុកក៏ប្លែកលេងមួយបាទស៊ីសេរីបាទកម្រិត multiverse កម្រិតពហុចក្រវាលអីចឹងណាប៉ុន្តែដល់ពេលគាត់ឡើង show កាមេរ៉ា sound roll action គាត់កៀងគៀបសួរគៀបឃ្លាវគៀបឃ្លាវឥឡូវមិនដែរបាទយើងសោតទឹកបងចាត់មកទឹកនិយាយមុនហ្នឹងថាយើងពិបាកដូរទូហើយយើងមួយថ្ងៃមួយថ្ងៃលើចង្កាប់ភ្នែកយើងនៅ script ហើយដល់ពេលយើងផតពីស្គីមកលេងសើចយើងអត់មានកាមេរ៉ាដែលមិនថតអីទេដល់ពេលយើងលេងសើចដោយអាយុអាជីវិតក្រៅពេកយកមកដាក់អាកដាលពេកវាជាអារម្មណ៍ថាខ្លាចទៅជួបពេកអូបាយទៅជួបពេកជួបពេកជួបពេកតែអីទេធ្វើច្រើនទៅក៏ស្តតទៅដែរមិនចឹងពូហ្នឹងអញ្ចឹងបើថាទុកឲ្យពូនឹងបងជុនច័ន្ទបតនឹងពីអតីតអីធ្វើម្ដងបានហើយបាទធ្លាប់អីធ្លាប់ធ្លាប់កុំឲ្យបាក់ដូរទួលបាក់ដូរជូតទួលសុំដល់ចាំមួយទៀតបើសិនជាយើងមិនបាននិយាយឬក៏កន្លែងផ្សេងដូចមិនសូវយកចិត្តទុកដាក់បាទការធ្វើ podcast របស់យើងនឹងបានបង្កើនចំណងមិត្តភាពបាទរវាងគ្នាយើងដែរបាទយើងមានទំនាក់ទំនងល្អយើងបាននិយាយលឹះនិយាយខ្វះយើងនិយាយលេងជាមួយគ្នាយើងញោះជាមួយគ្នាអញ្ចឹងទៅវាធ្វើឲ្យស្ថាប័នរបស់យើងនឹងក្រុមការងាររបស់យើងនឹងមានទំនាក់ទំនងល្អមែនទែនជាគ្រួសារមួយដែលជាទីកន្លែងដែលយើងចង់រស់នៅពូនិយាយនឹងយើងនិយាយនឹងមិនមែនថាយើងជាអ្នកដឹកនាំយើងចាំនិយាយលើខ្លួនឯងទេថាអ្នកទាំងពីរនឹងមានអារម្មណ៍យ៉ាងណាដែរនៅពេលយើងធ្វើការជាមួយគ្នារាប់ឆ្នាំមកហើយនេះបាទវាមានការស្និទ្ធស្នាលគ្នាមែនមានការជជែកគ្នាក្នុងន័យសាមញ្ញសាមញ្ញចឹងទៅហើយជាពិសេសមកចូលក្នុង podcast ហ្នឹងទៀតទៅយើងកាន់តែបានផ្លាស់ប្ដូរយោបល់គ្នាចឹងដូចពូមានភាសាចឹងបាទហើយមួយទៀតចំណុចដែលខ្ញុំចាប់អារម្មណ៍ដែរហ្នឹងពូកម្មវិធី podcast នេះដូចពូច័ន្ទបុតមានភាសាមិញចឹងក៏មកចំណាយនេះទៀតនេះយើងគិតមើលអំពីការលើកស្ទួយសេរីភាពបញ្ចេញមតិការដែលយើងជជែកគ្នាក្នុងភាសាសាមញ្ញហើយបដោតទៅលើប្រធានបទអីមួយហ្នឹងអាចយុវជនអាចសកម្មជនមួយចំនួនគាត់មើលទៅឃើញថាវាជាទម្រង់ល្អជា platform មួយដែលល្អគាត់ក៏ចាប់ផ្ដើមធ្វើខ្លួនគាត់ដែរគាត់មានកម្មវិធី podcast រឿងព្រៃឈើឬមួយក៏រឿងអីផ្សេងផ្សេងមកគាត់ហ្នឹងខ្ញុំចាប់អារម្មណ៍ដែរឃើញគ្នាយើងនឹងនៅស្រុកខ្មែរហ្នឹងយុវជនយើងនឹងចាប់ផ្ដើមធ្វើ podcast បានច្រើនមានច្រើនពីយើងបញ្ចេញបានមួយឆ្នាំនឹងមកហ្នឹងបាទពូបាទហើយនៅពេលអញ្ចឹងទៅគឺយ៉ាងម៉េចគឺវាជួយលើកស្ទួយឲ្យមានការបញ្ចេញមតិពីព្រោះនៅក្នុងស្ថានភាពមួយដែលការគៀបសង្កត់ខ្លាំងនៅកម្ពុជាហ្នឹងមនុស្សពិបាកបញ្ចេញមតិនៅលើ mainstream media នៅលើប្រព័ន្ធផ្សព្វផ្សាយទូជាទូទៅហ្នឹងអញ្ចឹងគាត់អាចជ្រើសរើសវិធីហ្នឹងដើម្បីជជែកពិភាក្សាគ្នាដែរនេះក៏ជាចំណុចមួយដែលវិជ្ជមានដែរនិយាយមកដល់ចំណុចហ្នឹងគាត់ចង់សុំសួរពូដោយខ្លីជាចុងក្រោយថាតើសម្រាប់ឆ្នាំទី2នៃកម្មវិធី podcast នេះពូគាត់ថាមានប្រធានបទអីមានគម្រោងអីដែលថ្មីដើម្បីជម្រាបជូនលោកអ្នកនាងអំពីរឿង podcast នេះពូមើលទៅ
យើងនឹងបន្តលើកយកបញ្ហាសង្គមដោយពូលីលើកអញ្ចឹងជួនកាលភាសាខ្លះដែលយើងនិយាយហ្នឹងអ្វីដែលយើងនិយាយហ្នឹងក៏គេចង់និយាយដែរគ្រាន់តែថាគេមិនហ៊ាននិយាយខ្លាចគេយកតែស្ងោរសុបអញ្ចឹងណាដូច្នេះយើងនឹងបន្តតាមដានបញ្ហាសង្គមយើងហើយយកអ្វីដែលគេមិនហ៊ាននិយាយអ្វីដែលគេចង់និយាយប៉ុន្តែគេមិនហ៊ាននិយាយគេមិនហ៊ានបកស្រាយដើម្បីយកមកបកស្រាយស្រៀងដូចយើងធ្វើពីអ្នកលើកមុនមានចាំទេជារឿងមួយដែលមាន impact មានជាអត្តពលល្អដែររឿងការបញ្យលអំពីពាក្យសង្គ្រាមបាទយើងយកមកធ្វើ podcast ដែរហើយយើងសង្កេតឃើញចាប់ផ្ដើមមានមនុស្សយល់បានច្រើនហើយសុទ្ធតែគេហ៊ានគេចង់និយាយដែរប៉ុន្តែគ្រាន់តែគេអធិនិយាយយកមកហើយយើងមានឱកាសនោះគឺយើងទៅចែកវែកញែកទៅបានច្រើនទៅយើងនឹងផ្ដោតលើបញ្ហានឹងជាសំខាន់ដែរក្រៅតែពីនឹងយើងក៏ផ្ដល់វេទិកានឹងដើម្បីឲ្យយុវជនអញ្ចឹងហើយបានយើងជួនកាលយើងត្រូវការឲ្យតារាត្រូវការឲ្យលោកសេកបណ្ឌិតដែលក្មេងយុ3ផ្លាយអញ្ចឹងយកមកបាទទំលឹះយុវជនតិចឯងព្រោះសិស្សយុវជនគេកំណត់35អញ្ចឹងហើយគាត់37អញ្ចឹងគាត់ទៅលើកមកតាមមិនថាអាចទូទាត់លាត់សាយហៅយុវជនបានយើងផ្ដល់ឱកាសនឹងឲ្យយុវជននឹងឡើងមកផងដោយតារាធ្វើពីសប្តាហ៍មុននឹងបានទៅចែកជាមួយនឹងតារាវុទ្ធអីជាដើមចំពោះខ្ញុំណាបាទសំបើកមួយចុះបន្តិចនិយាយចាក់ប្រធានបន្តិចចុះធ្លាប់ធ្វើខ្លួនឯងធ្លាប់ទៅជែកតែ2នាក់មនុស្សចាស់ដូចពូលីអីអញ្ចឹងដល់ពេលស្ដាប់ឬក្មេងៗគេទៅជែកគ្នាជាពិសេសស្ដាប់ឬជំហររបស់លីចន្ទរាវុធអីខ្ញុំរំភើបហ៎រំភើបរហូតដល់ភ្លេចមើលតើតើមានអ្នកមើលប្រមាណអញ្ចឹងហើយបាននៅពេលដែលយើងធ្វើចាប់ខ្ញុំសួរនៅក្នុងអង្គប្រជុំមានអ្នកណាមើលទេមានឃើញមានចំនួនច្រើនទេចំពោះខ្ញុំរំភើបមែនតើនៅពេលដែលឃើញយុវជនគាត់ចេញមកនិយាយចេញមកបង្ហាញចំហររបស់គាត់បង្ហាញការវិនិច្ឆ័យរបស់គាត់បង្ហាញការសង្ឃឹមរបស់គាត់ទៅថ្ងៃមុខការពិតយើងចង់ឮអញ្ចឹងយើងចង់ឮថាយុវជននឹងវាមានស្គីក្តីសង្ឃឹមបែបណាយុវជននឹងមានទស្សនៈបែបណាចំពោះប្រទេសជាតិយើងធ្លាប់ឮហើយថាយុវជនជាសសរទ្រូងប្រទេសជាតិណាហើយនៅពេលដែលយើងឃើញថាអូមើលទៅជាសសរទ្រូងប្រទេសជាតិមែនធ្វើឲ្យខ្ញុំនឹងមានសង្ឃឹមច្រើនបើកវងកញ្ចក់មកតង់ទៀតចុះយុវជនច្រើនណាស់នៅពេលដែលខ្ញុំនៅបានដើរទៅស្រុកខ្មែរនៅឡើយបាទឃើញខ្ញុំអីចឹងទៅហើយស្ទុះមកអញ្ចឹងទៅមកថតរូបជាមួយទៅហើយមកសរសើរថាអូពូនឹងហើយដែលធ្វើឲ្យខ្ញុំចេះភ្ញាក់រលឹកធ្វើឲ្យខ្ញុំនឹងឯងចេះចាប់អារម្មណ៍អំពីរឿងបញ្ហាប្រទេសជាតិធ្វើឲ្យខ្ញុំនឹងមានសង្ឃឹមអីអ្វីដែលគាត់និយាយអញ្ចឹងធ្វើឲ្យខ្ញុំសប្បាយចិត្តដែរប៉ុន្តែជាការពិតណាខ្ញុំគិតថាគាត់និយាយខុសហេះគឺពួកគាត់ទៅវិញទេដែលធ្វើឲ្យខ្ញុំនឹងឯងធ្វើអ្វីដែលខ្ញុំហ៊ានធ្វើយើងសង្កេតមើលលីចន្ទរាវុធនិយាយនឹងកុំឲ្យដូចពាក្យខ្ញុំឲ្យខ្ញុំនិយាយនឹងខុសទៅចុះយើងឃើញឯងមានដីកាយណាមានស្អីណាអីណាប្រកបខ្លួនឲ្យចូលអីណាហេងសួយចុះពីកប៉ាល់ហោះវិញគេចាប់ដោយលោកសុនចន្ទធីបាទសុនចន្ទធីនឹងកំប៉ុណ្ណឹងប៉ុន្តែខ្ញុំនិយាយសុំមិនខុសចុះកុំឲ្យត្រូវអីយើងចង់ឲ្យខុសចឹងហ្នឹងបាទអាចប្រឈមមុខនឹងគ្រោះថ្នាក់គ្រប់ពេលវេលាទាំងអស់ក៏ប៉ុន្តែគេនៅមានចំហខ្ញុំមានសញ្ជាតិអាមេរិកខ្ញុំនិយាយដែរដែរខ្ញុំមានសញ្ជាតិអាមេរិកផ្ទះខ្ញុំនៅអាមេរិកហេតុអីក៏ខ្ញុំធ្វើប៉ុណ្ណឹងមិនបានហ្នឹងមិនចេះហេតុអីក៏ខ្ញុំធ្វើប៉ុណ្ណឹងមិនបាន
អញ្ចឹងបើថានៅពេលដែលឃើញពួកគាត់ណាគាត់ទៅសើពួកខ្ញុំខ្ញុំប្រាប់គាត់វិញទេខ្ញុំប្រាប់ថាក្មួយឯងទេសូម្បីតែក្មួយមកថតរូបជាមួយពូហ្នឹងក៏ជាសេចក្តីក្លាហានមួយរបស់ក្មួយបាត់ហើយធ្វើឲ្យពូហ្នឹងរំភើបបាត់ហើយហ្នឹងបាទដូច្នេះអ្វីនិយាយថាតើយើងមានគោលបំណងអីទៀតយើងចង់ឲ្យយុវជនហ្នឹងចូលរួមជាមួយយើងឲ្យបានច្រើនចង់ផ្ដល់ទីវេទិកាហ្នឹងឲ្យយុវជនជួយបញ្ចេញមតិជួយបញ្ចេញយោបល់របស់គាត់មកដែលយើងមិនហ៊ានបញ្ចេញក៏ប៉ុន្តែយើងយល់ដែរថាគាត់ក៏និយាយទៅក៏ចេញទៅក៏អាចគេស្ងោសុបអីយ៉ាងដែរណាយើងក៏យល់ចំណុចហ្នឹងដែរក៏ប៉ុន្តែបើអ្វីដែលទស្សនៈគាត់អាចបញ្ចេញបានក៏អាចបញ្ចេញមកដើម្បីបញ្ចេញឲ្យដើម្បីឲ្យមានសុខភាពផ្ទាល់ខ្លួនទៀតណាក៏ប៉ុន្តែឆ្លៀតមួយម៉ាត់ទៀតចុះក៏អរគុណលោកអ្នកស្ដាប់ដែរលោកអ្នកតាមដានដែរការគ្រប់គ្រងដូចយើងនិយាយរាល់ថ្ងៃចឹងការគ្រប់គ្រងរបស់លោកនៅនាងកញ្ញាការគ្រប់គ្រងរបស់ប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកទាំងនៅក្នុងប្រទេសកម្ពុជាទាំងនៅប្រទេសណាក៏ដោយជួយការគ្រប់គ្រងទឹកផតកាសការគ្រប់គ្រងទាំងអាស៊ីសេរីអីហ្នឹងហើយដែលធ្វើឲ្យពួកយើងនឹងកាន់តែមានទឹកចិត្តកាន់តែមានកម្លាំងធ្វើការថែមទៀតឆ្លៀតឱកាសនឹងក៏សូមអញ្ជើញលោកនៅនាងកញ្ញានឹងជួយគ្រប់គ្រងបន្ថែមទៀតដែរជួយគ្រប់គ្រងបន្ថែមទៀតដែរយើងដឹងហើយថាការមើល live នឹងថយចុះថយចុះរឿងអីមានប្រព័ន្ធផ្សព្វផ្សាយនៅក្នុងវិច្រើនមហូបនឹងវិច្រើនណារេស្តូរ៉ង់នឹងជាប់គ្នាហាងមហូបនឹងជាប់គ្នាដូច្នេះគេទៅទៅនោះសិនកំសាន្តសប្បាយសិនទៅចាំគេងាកមកស្ដាប់ព័ត៌មានតាមក្រោយអីក៏បានដែរប៉ុន្តែបើសិនជាលោកនាងបន្តមកជួយតាមដានការផ្សាយផ្ទាល់របស់យើងនៅកាន់តែច្រើនក៏ធ្វើឲ្យយើងមានកម្លាំងក្នុងការធ្វើការដែរដូចយើងដឹងថាយើងធ្វើទៅមានគេកំពុងតាមដានច្រើនបូកបន្ថែមពីអ្វីដែលបងជុនច័ន្ទវត្តបាននិយាយហ្នឹងគឺយើងក៏នៅតែស្វាគមន៍ចំពោះមតិយោបល់របស់មិត្តអ្នកស្ដាប់ហ្នឹងដែលគាត់ឲ្យយោបល់មកយើងតើ topic ណាដែលគាត់ចង់ឲ្យយើងស្រាវជ្រាវហើយលើកយកមកនិយាយកន្លងមកហ្នឹងមានការស្នើសុំនឹងច្រើនដែរហើយហើយយើងក៏បានធ្វើខ្លះដែរយើងនឹងបន្តធ្វើកិច្ចការនឹងតទៅទៀតឲ្យតែអស់លោកអ្នកនាងផ្ដល់យោបល់មកយើងនឹងចាក់យើងនឹងស្រាវជ្រាវហើយយក topic ហ្នឹងមកនិយាយបាទចំណុចនេះសំខាន់មួយដែរពូខ្ញុំចង់បន្ថែមបន្តិចដែរថាប្រសិនបើលោកអ្នកនាងនៅក្នុងស្ថានភាពមួយដែលមានការលំបាកខ្លាំងអត់ហ៊ានដាក់លេខទូរស័ព្ទអត់ហ៊ានខមមិនអត់ហ៊ានអីទេអត់ហ៊ាននឹងស្ដាប់ការផ្សាយផ្ទាល់ទេហើយចង់មានបញ្ចេញមតិយោបល់អីលោកអ្នកនាងគ្រាន់តែដាក់សំណួរឬមួយក៏មតិយោបល់ហ្នឹងមកក្នុង inbox របស់យើងមកយើងនឹងទទួលបានហើយហើយកន្លងមកដល់កន្លងមករហូតមកដល់ពេលហ្នឹងក៏មានដែរមានមិត្តអ្នកស្ដាប់យើងផ្ញើសារផ្ញើអីមកពីវិធានបត់មតិយោបល់របស់គាត់អីហ្នឹងអញ្ចឹងយើងនៅតែមានទម្រង់ដែលលោកអ្នកនាងអាចបញ្ចេញមតិយោបល់បានហ្នឹងបាទហើយយើងនៅតែបន្តផ្ញើ T-shirt របស់យើងហ្នឹងជូនលោកអ្នកនាងដែលរស់នៅក្រៅប្រទេសឲ្យតែឲ្យអាស័យដ្ឋានយើងមកហើយយើងនឹងអាស័យដ្ឋានផង topic ដែលល្អផងយើងជ្រើសរើសយកមកយើងនឹងជូន T-shirt របស់យើងនឹងជារង្វាន់សម្រាប់ពួកគាត់បាទគឺមិនជឿសោះថាភ្លេចវិជ្ជាមួយឆ្នាំមួយឆ្នាំបាទភ្លេចវិជ្ជាមួយឆ្នាំលឿនបាទ52ដងតា52ភាគមួយឆ្នាំគុតពេលនឹងពូលីនឹងតាំងពីមនុស្សដែលគេមិនដែលឮសូរឈ្មោះសោះមកទៅជាមនុស្សដែលគេល្បីពេញពិភពលោកទៅតាណាមកតាណាគេសុំថតជាមួយទទួលអារម្មណ៍មិនដែរទៅតាណាមកតាណាគេតាមរួមគេដែរមើលមកផងទៅណាទៅណាអញ្ចឹងទៅគេឃើញយើងទៅសួរចាស់បងចិត្តចាត់បាត់ណៃណាមកអត់នេះគេសួរដៃគូស្ថាបនិកគេហើយរឿងមួយទៀតថតរាល់ដងនឹងមិនសូវបានថតមកគួយជុំគ្នាយើងទេឃើញតែបកណាត់លឺអត់បានឃើញស្បាពោះមានពោះមានពោះបាទមានពោះមានពងអីល្អមានព្រលឹងណាបាទក្នុងរយៈពេលមួយឆ្នាំ2ឆ្នាំនឹងដូចឡើងមែនតើបាទញ៉ាំបានហាត់ប្រាណដដែលប៉ុន្តែអត់ស្រកមិនដឹងធ្វើម៉េចទេឥឡូវនឹងថ្មីថ្មីនេះបងអូនសេចក្ដីបណ្ឌិតគេបានរបស់ស្អីគេមកពីស្រុកខ្មែរត្រូវពេជ្រ
បដោតដាក់ពេជ្របដោតចឹមហ្នឹងវិញតែវិញតែហ្នឹងយកមកឲ្យទៅបងឯងញ៉ាំទៅគីឡូស្រក់បាន1គីឡូ2គីឡូចាំមើលសាក់មែនបដោតពេជ្រហ្នឹងធ្វើស្រក់គីឡូចុះដល់ល្វីងហូបអីប្រហែលស្រក់ជឿដល់ល្វីងទៅខំញ៉ាំអីដល់ទៅប្រកបល្វីងខំសូវតែមិនទេទៅបកកាតែមកលៀងមាត់ដល់3ប្រកបល្វីងថាគេមកថែទឹកដល់ដើម្បីអ្នកកាន់កាមេរ៉ាលើកខ្ពស់បន្តិចទៅបងដឹកមានមតិអីចង់ក្រោយចង់ចូលរួមដែរមួយឆ្នាំនេះមតិនេះខ្លីមួយទេត្រង់គាត់ថាអ្នកភៀវទាំងអ្នកផលិតផតខាសថាមានសេចក្តីក្លាហានក្នុងការវិភាសាគ្នារោគប្រធានបទណាដែលរីកចម្រើនជាប្រយោជន៍ដល់សង្គមដល់លោកអ្នកស្ដាប់ហើយលោកអ្នកស្ដាប់ហ្នឹងក៏មានសង្ឃឹមថាពួកគាត់នឹងមានសេចក្តីក្លាហានហើយចំណាយពេលស្ដាប់និងចែករំលែកបន្តទៀតនៅអ្វីដែលជាកិត្តិយសបានចូលរួមក្នុងនីតិផតខាសក្តីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់បាទសុខអសិត្រីជាបន្តបន្តមកក្រែងបាទមិននិយាយសួររឿងមួយមើលបាទហេតុអីមកនិយាយអត់មានអានអសយហ្នឹងនិយាយអត់អតៈអតុកចុះមកហេតុអីនៅពេលដែលចូលទៅផ្សាយហ្នឹងរៀងអតៈអតុកតលហូតហ្នឹងហេតុអីវាយអូនខ្លាចខ្លាចអីខ្លាចអីខ្លាចអីមានណាទៅភ្ជុំកំភ្លើងពីក្រោយអត់ទេខ្លាចខុសគាត់និយាយព្រោះហ្នឹងបាទអត់មានអតៈអតុកមែនតែអត់ទេបាទមិនម្ដងទៀតអរគុណលោកនាងកញ្ញាដែលយើងមិនមានអីថ្មីជួបលោកនាងនៅខួបទី52ភាគទី52ខួបមួយឆ្នាំនឹងទេគ្រាន់តែចង់រៀបរាប់ឡើងវិញអំពីតើហេតុអីបានជាយើងមានកម្មវិធី podcast នេះហើយយើងធ្វើដំណើរក្នុងមួយឆ្នាំមកនេះវាយ៉ាងមិនខ្លះហើយយើងនឹងបន្តព្យាយាមកែលម្អធ្វើឲ្យកម្មវិធី podcast នេះកាន់តែប្រសើរឡើងកាន់តែមានខ្លឹមសារល្អហើយកាន់តែមានភាពងាយស្រួលក្នុងការស្ដាប់តទៅទៀតនេះជាការបដិញ្ញាចិត្តរបស់ខ្ញុំពូលីមានអីបដិញ្ញាចិត្តជួយលោកនាងជាចុងក្រោយទេមានដូចគ្នាគាត់ចង់បន្ថែមចេះដូចខ្ញុំនិយាយមុនអញ្ចឹងថានៅពេលដែលយើងខំធ្វើការខំយកចិត្តទុកដាក់ខំស្រាវជ្រាវដើម្បីបង្កើនកម្មវិធីនឹងឲ្យបានល្អខ្ញុំក៏សិក្សារៀនសូត្របានច្រើនណាស់បងក្នុងរយៈពេលមួយឆ្នាំកន្លងមកនេះរឿងខ្លះខ្លះដែលយើងអត់យល់យើងអត់ដឹងប្រកបយើងចូលទៅចំណាយពេល3 4 5ម៉ោងឬក៏មួយថ្ងៃពីរថ្ងៃស្រាវជ្រាវយើងដឹងហើយដល់ពេលយើងនៅពេលដែលយើងចែករំលែកដល់មិត្តអ្នកស្ដាប់ម្ដងទៀតយើងធ្វើឲ្យចំណេះវិជ្ជារបស់យើងកាន់តែកើនទៀតអញ្ចឹងអរគុណច្រើនហើយយើងនឹងព្យាយាមបំពេញការងារនឹងឲ្យបានល្អទីបំផុតសូមមិត្តអ្នកស្ដាប់ចាំថាអ្វីដែលយើងនិយាយមិនមែនគឺផ្អែកទៅលើគឺផ្អែកទៅលើផុសតាងជាក់ស្ដែងបាទបាទអរគុណច្រើនពូហើយនៅបងសេចក្ដីបដិទ្ធអញ្ចឹងសន្មតថាកម្មវិធី podcast ភាគទី52របស់យើងនេះមកដល់ទីបញ្ចប់នៅត្រឹមនេះហើយយើងនឹងវិលមកជួបលោកអ្នកនាងវិញនៅសប្ដាហ៍ក្រោយគឺនៅភាគទី53នៅពេលនេះពួកយើងទាំងអស់គ្នាសូមអរគុណនិងសូមជម្រាបលាជម្រាបលា